សំណួរសាមកុកថ្ងៃនេះសួរថាតើក្រមុំស្រុកណារំលួយខប់ជាងគេខ្ញុំថាខេត្តកំពង់ចាមលោកម្ចាស់ចំកំពង់ចាមឯរំស្ទាបស្ទាបចឹងអាអញថាមានតែកំមុំបិទដបងរាំងចំកំមុំបាត់ដបងរំសើក្បាច់បើកឡានទៀតខ្ញុំថាកំមុំរំស្អាតជាងគេគឺនៅកំពង់ឆ្នាំងអូនៅកំពង់ឆ្នាំងគឺកវីចឹងហ៎ខ្ញុំថាកំមុំដែលរំស្អាតជាងគេគឺនៅខេត្តព្រៃវែងចំកំមុំព្រៃវែងលេងរំលើកក្លៀកចឹងហ្មងណារំចិត្តស្លាប់រយកំមុំរំស្អាតជាងគេគឺនៅខេត្តអ្នកលឿងខេត្តអ្នកលឿងតាឯងខុសទាំងអស់កំមុំដែលរំស្អាតជាងគេគឺនៅខេត្តស្វាយរៀងសុំមើលតិចមើលប្រូចំរំលយរបស់គេណោះរំស្អាតអាស្រ័យលើបុកបាសខប់បានកលែងទៅវាលយចង់បានរំស្អាតជាងនឹងបុកបាសខប់គឺមករាតន្ត្រីសម័យនៅខេត្តស្វាយរៀងយើងនឹងមករាតន្ត្រីមានទទួលជួលធុងបាសមេក្រូនិងម៉ាស៊ីនភ្លើងគ្រប់កម្មវិធីអាសយដ្ឋានភូមិឫស្សីព្រៃឃុំកំពង់ចម្លងស្រុកស្វាយជ្រុំខេត្តស្វាយរៀងទូរស័ព្ទលេខ097 64 36 068ឱសថបុរាណមេងសេងនិងឱសថបុរាណមេងឡុងឯកទេសកែរូបឬដងបាតូលីមួពើងលលាននៅធ្វើឲ្យអាយុវែងយើងមានផលិតផលអាហារបំប៉ននិងឱសថបុរាណដូចជាស្រាឱសថបុរាណចំណាំងឈើប្រភេទស្ងោស្រាយសមុទ្រស្ពឺរ៉ូរីណាដំណាប់ផ្លែឈើសម្រួលការបត់ជើងនិងសម្រក់ទម្ងន់តែបៃតងសុខភាពនិងកាហ្វេសុខភាពឯកទេសកែរូបដូចជាទឹកនំផ្អែមលើសឈាមស្លាប់មួយចំហៀងខ្លួនរោគស្ត្រីទូទៅមហារីកគ្រប់ប្រភេទក្លូនលូនខ្សោយផ្លូវភេទអត់កូនក្រពះពោះវៀនរ៉ាំរ៉ៃឈឺសន្លាក់ដៃជើងនិងថ្លើមគ្រប់ប្រភេទខ្សោយបេះដូងស្គមរីងរៃហៅហត់អស់កម្លាំងហូបមិនបានសម្រាលមិនលក់ឬដងបាតទល់លាមកនិងជំងឺទូទៅគ្រប់ប្រភេទទៀតសម្រាប់អ្នកដែលមិនឈឺក៏អាចប្រើការពារទុកមុនគឺធ្វើឲ្យសុខភាពកាន់តែល្អរឹងមាំបើលោកអ្នកចង់ឲ្យឪពុកម្ដាយលោកអ្នកមានសុខភាពរឹងមាំហើយល្អប្រសើរនោះត្រូវប្រើជាចាំបាច់ឱកាសពិសេសទិញ2ឈុតថែមជូន1ឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈ page ផ្ទាល់ឬក៏ inbox ក៏អាចទាក់ទងតាមលេខទូរស័ព្ទដែលនៅខាងក្រោមនេះឱសថបុរាណមេងសេងមួយឈុត 30,000 រៀលទិញ2ឈុតថែមជូន1ឈុតសារ៉ាយសមុទ្រស្ពឺរ៉ូរីណា45ដុល្លារក្នុងមួយកំប៉ុងទិញ1ថែមជូន1ទិញ2ថែមជូន4កំប៉ុងដំណាប់ផ្លែឈើ25ដុល្លារក្នុងមួយប្រអប់ទិញ3នៅសល់ត្រឹមតែ70ដុល្លារកាហ្វេសុខភាព15ដុល្លារក្នុងមួយប្រអប់ទិញ5ប្រអប់ថែមជូន1ប្រអប់តែបៃតងសុខភាព15ដុល្លារក្នុងមួយប្រអប់ទិញ5ថែមជូន1ប្រអប់ផលិតដោយលោកគ្រូឱសថបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណក្រសួងសុខាភិបាលមានការអនុញ្ញាតបើកអគារលក់ឱសថបុរាណត្រឹមត្រូវនិងសិទ្ធិផ្សព្វផ្សាយតាមច្បាប់គ្រប់គ្រាន់ឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលក់ឱសថបុរាណនិងអាហារបំប៉នគ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុនសហការឧបត្ថម្ភដោយផលិតផលថ្មីផលិតផលថ្មីទើបមកដល់ថ្មីស្រឡាងរួមមានគឺឱសថបុរាណចិនឱសថបុរាណខ្មែរឱសថបុរាណពិភពលោកផលិតចេញពីវត្ថុធាតុដើម5ទ្វីបមានទាំងប្រភេទត្រាំស្រាស្ងោរហូបសូន្យជាគ្រាប់ធម្មជាតិសុទ្ធ 100% ឱសថបុរាណចិនសែស្របតាមក្បួនតម្រាអាយុវែងនៃរាជវង្សចិននិងរូបមន្តឱសថបុរាណខ្មែរសម័យអង្គរពិតជាអស្ចារ្យឱសថបុរាណទឹកម៉េងហេងឆ្ងាញ់ពិសាជួយប្រយុទ្ធប្រឆាំងជំងឺទូទៅផ្គុំដោយឱសថបុរាណចិនខ្មែរបូករួម5ទ្វីបបញ្ចូលគ្នាធ្វើឲ្យអាយុវែងថែមទៀតផងព័ត៌មានលម្អិត Hotline បម្រើប្រជាជន24ម៉ោងលើ24ម៉ោង088 25ដើម51 095និង086ការ៉េ2 57 095និង086ការ៉េ3 26 ចូលទៅក្នុងប្រអប់ search របស់ YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត ចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូឱសថបុរាណសួសេងហួរដែលមានលក់ជាមួយនឹងឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097ក្រេ4904 069ក្រេ291 095ក្រេ291ចា នាងខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រោះភូមិបាឡាំងស្រុកបារាយខេត្តកំពង់ធំ ខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរមានលក់ឱសថបុរាណនិងអាហារអំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួង ជម្រាបសួរនាងខ្ញុំធីតាជាសាខារបស់លោកគ្រូឱសថបុរាណសួសេងហួរដែលមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ36សូនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំ